សូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងដល់វគ្គ Linda ឆេះដុំមិនបានងាកមកស្ដីថាឲ្យលោករិទ្ធម្ដងហើយចាស់នៅក្នុងរឿងមនុស្សពិតផងដែរដោយដែលទស្សនិកជនដឹងហើយថាកញ្ញាសឹមស្រីនិចសម្ដែងជាទូលីនដានៅក្នុងរឿងមនុស្សពិតដែលមានចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍បាយ័នដោយរារាតូចច្រឡឹងខាងលើតម្រូវឲ្យសម្ដែងជាតួមិនល្អសម្រាប់សាច់រឿងខាងលើបន្ទាប់ពីលីនដាត្រូវប្តីរបស់នាងចាប់បានថាលួចតាក់ទងមានស្នេហាជាមួយលោករិទ្ធដែលត្រូវបានអតីតស្វាមីរបស់បូរមីមិត្តភក្តិរបស់នាងតាំងពីពេលនោះមកលីនដានៅតែលួចលាក់ស្នេហាជាមួយលោករិទ្ធជាធម្មតារហូតដល់នាងចាប់ផ្ដើមចាប់អារម្មណ៍លើបុរសថ្មីមួយទៀតគឺពេជ្រធ្វើឲ្យលីនដាមានអារម្មណ៍ចង់បែកចិត្តពីលោករិទ្ធកើតមានការទាស់ពីសម្ដីគ្នាម្ដងបន្តិចម្ដងបន្តិចមិនតែប៉ុណ្ណោះលីនដានៅថាឲ្យលោករិទ្ធយ៉ាងច្រើនថាมันមានសមត្ថភាពជាប្តីល្អសម្រាប់នាងនិងកូនទេរងចាំទស្សនាថាលីនដានិងលោករិទ្ធអាចបន្តដំណើររស់នៅជាមួយគ្នាបន្តទៀតបានអត់រងចាំទស្សនារឿងភាគខាងលើទាំងអស់គ្នារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពីម៉ោង8ដល់ម៉ោង9យប់ចាស់ប្រិមិត្តដឹងហើយថាខ្សែភាពយន្តរឿងមនុស្សពិតគឺពិតជាចាស់ទឹកដៃស្នាល្អមែនទែនទាំងការនិពន្ធទាំងការសម្ដែងរបស់តួនីមួយៗឃើញថាមួយឈុតឃើញថាទាក់ទាញចំណាប់អារម្មណ៍ទស្សនិកជនខ្លាំងមែនទែនហើយក៏ទទួលបានការចូលទស្សនារាប់ពាន់នាក់ផងដែរនៅក្នុងបណ្ដាញសង្គម Facebook YouTube និងចាស់ទូរទស្សន៍ផងដែរចាស់សង្ឃឹមថាបងប្អូននៅតែបន្តគ្រប់គ្រងខ្សែភាពយន្តខ្មែរអោច្រើនបន្ថែមទៀតផងដែរតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសំរុំនោះក៏សំខាន់តែអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា